ឡើងឆ្កឹងដូចរូបចម្លាក់ហេអូអូ តោះយើងហុកដៃយើងទៅទៀត ថតទៅថតមកមកចូលមកមិនជឿមកទៅទៀតអញ្ចឹង3អង្សានេះបើយើងគិតទៅថាពិបាកទ្រាំដែរហើយឥឡូវចាំមើលចុះដល់ដក1អង្សាក្រោម0នេះរៀងរលាក់បន្តិចសូមអធិស្ឋានដោយសារអ្នកកាន់កាមេរ៉ាខ្ញុំគាត់កំពុងតែញាក់ខ្លាំងឥឡូវឧទាហរណ៍ថាបើឲ្យមានឯងសម្រាប់នៅនឹងលក្ខណៈថាបាន1ម៉ោងទៅរួចអត់អត់កើតទេមែនអូថ្ងៃជាអាទិត្យក្រោយដក1អង្សាជុំសាហាវនេះក្រោម0ទៀតណាប៉ុន្តែអាទិត្យក្រោយយើងនៅនឹងឡើយតែនៅតែមិននៅអូជុំបងប្អូនអង្គាអាទិត្យក្រោយក្រោម0ទៀតនេះតែសំខាន់ឥឡូវម៉ោង7កន្លះជាងព្រឹកអីបងប្អូននៅ3អង្សានៅឡើយនេះសីតុណ្ហភាព3អង្សានៅព្រឹកថ្ងៃនេះថ្ងៃទី6ខែ11ឥឡូវខ្ញុំហើយជាមួយមីសអត់ទាន់ហ៊ានចេញក្រៅទេនៅអង្គុយក្នុងបន្ទប់គេងឡើយទេដោយសារចំហាយពីខាងក្រៅហ្នឹងមានអារម្មណ៍ថាតិចសួរថានៅក្នុងបន្ទប់អត់មានម៉ាស៊ីនកម្ដៅតាមពិតបន្ទប់គេងមានម៉ាស៊ីនកម្ដៅឥឡូវនៅសន្តាគារនៅ Yoshu ក្នុងប្រទេសកូរ៉េកន្លែងសម្រាប់សន្តាគារនេះគឺបងអញ្ញាយមទៅស្រង់បងស្រីម៉ាក់អ៊ីគាត់អ្នករៀបចំឲ្យខ្ញុំនៅក្នុងក្រុមការងារគាត់អ្នក sponsor ដើម្បីបានខ្ញុំក្រុមការងារប្រឌិតយកទស្សនភាពនៅក្នុងប្រទេសកូរ៉េឥឡូវអត់ទាន់ហ៊ានបើកទ្វារចេញទៅក្រៅទេដោយសារតែសីតុណ្ហភាពម៉ោង7:08ខ្វះ15នាទីម៉ោង8ព្រឹកនៅ3អង្សាឡើយបងប្អូនអរគ្នាយើងអត់ទាន់បានភ្លក់រសជាតិក្រោម0ទេមានទេបាទអត់ទាន់នេះនេះបែកផ្សែងអត់ទាន់បើកកញ្ចក់ណាមើលទៅនោះឡើងបែកផ្សែងមើលអត់ឃើញទេសភាពខាងក្រៅទេនេះខ្ញុំគ្រាន់តែរូតប៉ុណ្ណេះមើលសិនបងប្អូនឃើញបតាហ្នឹងការពិតកញ្ចក់ខាងក្រៅនោះទេដោយសារតែគេអត់ទាន់បានសម្អាតនៅក្រៅតទៅដល់ពេលគេដូចថាគេមានកំណត់ត្រូវសម្អាតកញ្ចក់អញ្ចឹងអូត្រជាក់ណាស់មេអើយត្រជាក់បណ្ដាយអើយកញ្ចក់ឡើងដូចយកទៅខ្លះសេតកហើយនេះម៉ាស៊ីនកម្ដៅបើកជាប់ចំណិចបងប្អូនមើលអីអត់ឃើញផងហ្នឹងពីយប់មិញបងប្អូនពេលមកគេងពេលសីតុណ្ហភាពនៅ10អង្សាជាងបន្តិចខ្ញុំចេញទៅក្រៅឃើញទេសភាពស្អាតទេសភាពភ្នំម្ដាយគេចក់ដូចអូគាត់ណាដៃទ្វារបងប្អូនលក្ខណៈដូចយើងយកទៅខ្លះសេតកអញ្ចឹងណាស្អិតបាត់ហើយចាំតិចបងប្អូនចាំតិចមិនមែនកកណាអូហាមកាន់ទូរស័ព្ទញ័រណាអូមើលអីអត់ឃើញផងពុកម៉ែបងប្អូនការពិតទៅបើគុំចុះអាប់ណាទេសភាពមើលពីជាន់ទី8នៅលើសន្តាគារហ្នឹងគឺស្អាតណាដោយសារតែតំបន់នេះសុទ្ធតែខ្សែភ្នំបាទមានភ្នំមានទន្លេហើយទេសភាពស្អាតមែនទែនកន្លែងនោះគឺមានអាគារមានលក្ខណៈបាទទីប្រជុំជនសួនច្បារចំណតឡានអូចាប់ដើមញ័រមានគាត់កាន់កាមេរ៉ាចាប់ដើមញ័របងប្អូនអរគ្នា3អង្សាបាទនេះគឺជាបរិយាកាសនៅក្នុងប្រទេសកូរ៉េខាងត្បូងចិត្តកកតែក្រុម0កកខ្ញុំធ្វើបាបមានអាយុតិចពុកម៉ែបងប្អូនយកមកឡើយខ្ញុំថតមានពីនេះទៅវិញគាត់កំពុងញ័រតតែបងប្អូនថតទៅថតមកនៅបាន5នាទីមើលយ៉ាសម្រាប់ខ្ញុំមិនមែនថាខ្ញុំមិនចាញ់ត្រជាក់ឯងខ្ញុំត្រជាក់ដែរប៉ុន្តែខ្ញុំអាចនៅទប់ទល់រួចបើនិយាយជារួមថាមនុស្សខ្ញុំចូលចិត្តត្រជាក់
ប៉ុន្តែក៏មិនមែនថាចូលចិត្តត្រជាក់រហូតដល់កដែរជាក់ស្ដែងដោយអាកាសធាតុនៅ3អង្សានេះគឺខ្ញុំឈរបានធម្មតាបាទខ្ញុំគិតថាថតមាននេះគេហៅជុំទៅជុំមកមកចូលមិនជឿញមកទៅផ្ទះអត់ស្ប៉ាក់នៅឲ្យបាន5នាទីទៅមិនដែរថតចូលខាងវិញតើបានបាទងាយខ្លាំងហ៎ញាក់ពេលយើងចុះបើដាក់ធុងក្បាលអីរំត្រូវញាក់យ៉ាងណានោះមើលទេសភាពទៅខាងនោះ10នាទីទៀតបានអត់បានទេអត់បានទេអូយអត់ទៅនេះអូសត្វហ្នឹងធំតាប៉ុនក៏ពួនដែរតែនេះគេហៅសត្វអីគេពុកម៉ែបងប្អូនអ្នកនៅកូរ៉េស្គាល់ឈ្មោះសត្វហ្នឹងជួយប្រាប់ផងវាស្តៀងទៅនឹងសត្វគេហៅអីសត្វជីចៅសត្វដូនតាប៉ុន្តែមិនមែនតូចដូចសត្វជីចៅស្រុកខ្មែរយើងដូចលវាជ័យអញ្ចឹងតែនេះធំហើយវាក៏អត់ចាញ់ងាផងហើយមានអីមិនចាញ់ងាវាធ្លាប់ទៅនឹងចង់និយាយមើលជឿញ័រទៅតាក់មិនធ្វើរងាដើម្បីបងប្អូនចាប់អារម្មណ៍ទេដោយពុកម៉ែបងប្អូនទទួលជ្រាបថាសីតុណ្ហភាព3អង្សាអញ្ចឹង3អង្សានេះបើយើងគិតទៅថាពិបាកទ្រាំដែរហើយឥឡូវចាំមើលចុះដល់ដក1អង្សាក្រោម0នៅថ្ងៃអង្គារសប្តាហ៍ក្រោយបើខ្ញុំនៅតំបន់ឈៀវជូនឹងដដែលខ្ញុំនឹងបង្ហាញទិដ្ឋភាពឲ្យបងប្អូនតាមដានទស្សនាបាទប៉ុន្តែបើបងប្អូនឃើញកាមេរ៉ាពេលនេះរៀងរលាក់បន្តិចសូមអធិស្ឋានដោយសារអ្នកកាន់កាមេរ៉ាខ្ញុំគាត់កំពុងតែញាក់ខ្លាំងឥឡូវឧទាហរណ៍ថាបើឲ្យមាសឯងសម្រាប់នៅនឹងលក្ខណៈថាបាន1ម៉ោងទៅរួចអត់កើតទេមែនអត់ចូលដល់នោះមិនល្ងាក៏ដើរខ្យល់ទេឥឡូវខ្ញុំអាណិតមាសក្រុមការងាររបស់ខ្ញុំប៉ុណ្ណឹងចង់បងប្អូនញាក់តតាក់ញ័រដោយកូនសត្វហើយជូនបងប្អូនសុខសប្បាយខ្ញុំនឹងថតទិដ្ឋភាពពិសេសនៅក្នុងប្រទេសកូរ៉េបាទតំបន់ស្អាតជូនបងប្អូនតាមដានទស្សនាជាបន្តបងប្អូនឮសំឡេងខ្ញុំឬក៏ឮសំឡេងមាសដែលកំពុងតែរងាបាទរងាញាក់ទឹកត្រូនដោយកូនសត្វចឹងបាទឥឡូវអាណិតគាត់បងប្អូនប៉ុណ្ណឹងចុះហើយខ្ញុំនឹងថតយកទិដ្ឋភាពជាច្រើនទៀតនៅក្នុងប្រទេសកូរ៉េបង្ហាញជូនបងប្អូនសូមអរគុណបាទជម្រាបលាឡើងស្កឹងដូចរូបចម្លាក់អូថតប្លង់ទ្របទៅតើយើងគុកដៃយើងទៅទៀតថតប្លង់ទ្របស្ពកហ្នឹងហ៎ជាស្ពកដៃស្ពកជើងតែស្ដាប់វិញតែជុំធ្វើបាបដល់ហើយជាក់មែនតើណាបងប្អូន